មន្ត្រីអង្គការសង្គមស៊ីវិលបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគ្រប់គ្រងចំណូលថវិកាដែលបានមកពីការចម្រាញ់រ៉ែមាសប្រកបដោយតម្លាភាពនិងគ្មានអំពើពុករលួយប្រធានអង្គការតម្លាភាពកម្ពុជាលោកប៉ិចពិសីបានប្រាប់ VOD ថាលោកមានការព្រួយបារម្ភខ្លាំងចំពោះការគ្រប់គ្រងចំណូលនិងការប្រើប្រាស់ចំណូលដែលបានមកពីធនធានរ៉ែមាសជាលើកដំបូងនៅកម្ពុជានេះបាទចំណុចនេះជាចំណុចដែលយើងព្រួយបារម្ភជាងគេទាក់ទងនឹងរឿងពុករលួយហ្នឹងបាទបើសិនជារដ្ឋាភិបាលយើងមានគេហៅថាការផ្តល់សេវាល្អហើយទាំងមិនលុបបំបាត់អំពើពុករលួយនៅក្នុងវិស័យសាធារណៈនឹងបានជាពិសេសការគ្រប់គ្រងថវិកាជាតិនឹងឲ្យប្រសើរយើងអាចធានាបាននៅការនៅចំណូលចេញពីមាសហ្នឹងទៅទៅវិញបើយើងធ្វើមិនស្រួលទេលុយហ្នឹងវាបាត់បង់អញ្ចឹងប្រយោជន៍សាធារណៈបាត់បង់កាលពីថ្ងៃទី21ខែមិថុនារដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុនអូស្ត្រាលី Renaissance Mineral Limited បានសម្ពោធរោងចក្រចម្រាញ់រ៉ែមាសជាលើដំបូងស្ថិតនៅតំបន់អូខ្វៅស្រុកកៅសេម៉ាខេត្តមណ្ឌលគិរីបន្ទាប់ពីបានចំណាយពេលអស់រយៈពេលជិត14ឆ្នាំក្នុងការសិក្សាស្រាវជ្រាវរោងចក្រចម្រាញ់រ៉ែមាសជាលើដំបូងនៅកម្ពុជានេះមានសមត្ថភាពជីកយករ៉ែឆៅប្រមាណជា7លានតោនក្នុងមួយឆ្នាំនិងអាចចម្រាញ់ចេញជាដុំមាសកម្រិត 90% ដែលអាចទាញចំណូលប្រមាណជា185លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំក្នុងនោះរដ្ឋាភិបាលកម្ពុជាក៏អាចទទួលបានចំណូលសម្រាប់ថវិកាជាតិពីសុយសានិងសារពើពន្ធផ្ទាល់ប្រមាណជា40លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំលោកផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលបានធានាអះអាងថារាជរដ្ឋាភិបាលអត់អួតទេតំតែអង្គការដែលមិនមែនរដ្ឋាភិបាលឬអង្គការអេផ្សេងទៀតនឹងតែងតែបង្ហាញភាពបារម្ភចំពោះមាយាទគេចំពោះអេអំពើពុករលួយបរិរដ្ឋាភិបាលក៏ប៉ុន្តែអ្វីដែលខ្ញុំអាចអះអាងជំរាបជូនយើងមើលឃើញអេពុនអកពុនដាផងយើងតើយើងមានកំណើតទេពីមួយឆ្នាំទៅមួយឆ្នាំអានឹងជាសក្ខីភាពមួយចំបង្ហាញថារាជរដ្ឋាភិបាលយល់ច្បាស់ណាស់អំពីការធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យសង្គមនឹងមានការរីកចម្រើនហើយលុយដែលចំនួនពីខាងនោះមកគឺទៅថាត់ចូលទៅក្នុងថវិកាជាតិក្នុងការអភិវឌ្ឍប្រទេសបើតាមការវិភាគតម្លៃរបស់អង្គការតម្លាភាពអន្តរជាតិស្ដីពីសន្ទុះអំពើពុករលួយនៅកម្ពុជាសម្រាប់ឆ្នាំ2020ដែលចេញផ្សាយកាលពីខែមករាឆ្នាំ2021គឺកម្ពុជាស្ថិតនៅលេខរៀងទី160ក្នុងចំណោម180ប្រទេសនិងដែនដីដែលត្រូវបានដាក់បញ្ចូលក្នុងការវិភាគតម្លៃនេះលទ្ធផលនេះបង្ហាញថាស្ថានភាពអំពើពុករលួយនៅកម្ពុជានៅតែស្ថិតនៅក្នុងស្ថានភាពមិនទាន់ល្អប្រសើរឡើយ